इदं कोपन भिक्खवे दुःखं मरिय सच्चं សូមថ្វាយបង្គំលោកម្ចាស់គ្រូខ្ញុំមានសំណួរពីរចង់សួរលោកម្ចាស់គ្រូថាសំណួរទី1ខ្ញុំចង់សួរថានៅពេលដែលឪពុកម្ដាយយើងគាត់មានចំនួនឆ្លោះតោះតេងគ្នាតើធ្វើឲ្យយើងមានកំណត់ដើរផ្លូវខុសតើនេះជាកំហុសរបស់យើងក៏ជាកំហុសរបស់គាត់ហើយសំណួរទី2ខ្ញុំចង់សួរថាប្រសិនបើមានអ្នកដែលខ្លាំងពូកែជាងយើងហើយយើងមានកំណត់ចង់យកឈ្នះគាត់តើវាជាផលល្អសម្រាប់យើងក៏ជាផលល្អសម្រាប់គាត់នឹងទី1គឺសួរថាពុកម្ដាយតោះគ្នាហើយយើងក៏មានកំណត់ដើរផ្លូវខុសជាកំហុសបណ្ណាអានឹងវាទាំងអស់តែគ្នាវារួមបន្តិចម្នាក់ណាឪពុកម្ដាយក៏មិនបានគិតទៅដល់អនាគតរបស់កូនយកឈ្នះរៀងខ្លួនទៅកូនហ្នឹងក៏បន្ទោសតែទៅលើឪពុកម្ដាយពេកចឹងទៅដោយខ្វះការគិតវែងឆ្ងាយអ្វីអ្វីក៏អាចជាមេរៀនដែរបងអូនឧទាហរណ៍ថាយើងឃើញឪពុកម្ដាយគាត់ធ្វើហ្នឹងអត់ត្រូវទេសម្រាប់អ្នកដែលចេះគិតពិចារណាណាចាត់ទុកថាជាមេរៀនមួយសម្រាប់យើងថានៅពេលក្រោយពេលដែលយើងមានប្តីប្រពន្ធយើងនឹងបង្កើតគ្រួសារមួយយើងនឹងមិនយកគំរូយ៉ាងនេះទេគំរូនឹងអាក្រក់ប៉ុន្តែទៅជាមេរៀនដែលយើងមិនដើរតាមមនុស្សជាច្រើនគេអាចសាងពីសេចក្តីអាក្រក់នឹងមកជាសេចក្តីល្អដោយគេឃើញថាផ្លូវអាក្រក់គេអត់ដើរគេសុខចិត្តដើរផ្លូវល្អវិញមួយទៀតបងអូនសួរថាមានមនុស្សដែលខ្លាំងជាងយើងយើងចង់ឈ្នះគាត់តើការគិតយ៉ាងនេះយ៉ាងម៉េចអាចខុសនឹងត្រូវប្រសិនបើយើងចង់ឈ្នះដោយអំពើអាក្រក់គឺជារឿងមិនត្រឹមត្រូវក៏ប៉ុន្តែបើយើងចង់ឈ្នះដោយសេចក្តីល្អគឺជារឿងត្រឹមត្រូវដោយព្រះសម្មាសម្ពុទ្ធសម្ដែងថាអសាធុងសាធនេជានេឈ្នះបុគ្គលមិនល្អដោយធ្វើល្អយកសេចក្តីល្អទៅធ្វើរហូតដល់បុគ្គលនោះទទួលស្គាល់នូវសេចក្តីល្អរបស់យើងក្លាយជាមិត្តលែងជាសត្រូវដែលបានព្រោះការសោយហាសោយហា